ជី Biocama ចំណាយតិចជាងជីធម្មតា10ដងក្នុងមួយកញ្ចប់អ្នកអាចបាញ់ឬស្រោចទឹកលើសដែលមានផ្ទៃដីលើសពី1ហិកតាពិសេសសម្រាប់ដើមឈើឧស្សាហកម្មដូចជាទុរេនស្វាយចន្ទីម្រេចនិងដើមឈើហូបផ្លែផ្សេងទៀត Biocama ជួយឲ្យរុក្ខជាតិរឹងមាំពន្លកដុះលូតលាស់រឹងមាំស្លឹកមានពណ៌បៃតងក្រាស់បង្កើនភាពធន់ល្អសម្រាប់គ្រប់ដំណាក់កាលចាប់ពីការថែទាំផ្កានិងផ្លែឈើរហូតដល់ការប្រមូលផលក្រោយប្រមូលផល ឱសថវេទមន្តសម្រាប់ដំណាំ ការជួយឲ្យរុក្ខជាតិរស់ឡើងវិញ ពីពណ៌លឿងទៅពណ៌បៃតងដណ្ដើមទីផ្សារដោយព្យុះភ្លៀងនោះ គឺ Biocama USA ប្រើ Biocama USA សហរដ្ឋអាមេរិកកសិករមិនចាំបាច់ត្រូវបន្ថែមជីគីមីអ្វីទៀតទេ សារធាតុចិញ្ចឹមទាំងអស់ដែលចាំបាច់សម្រាប់ការលូតលាស់របស់រុក្ខជាតិមាននៅក្នុង Biocama USA បច្ចេកវិទ្យា Nano ផ្ដាច់មុខរបស់សហរដ្ឋអាមេរិកជួយឲ្យរុក្ខជាតិស្រូបយកថាមពលខ្លាំងជាងធម្មតា100ដង បើប្រៀបជាមួយនឹងជីធម្មតា ជាមួយនឹងសារធាតុសរីរាង្គរហូតដល់70%រួមផ្សំជាមួយអាស៊ីត humic fulvic អាស៊ីតនិងមីក្រូសារជាតិ chelate ដែលជាមីក្រូសារជាតិដែលមានតម្លៃថ្លៃបំផុតនៅក្នុងពិភពលោក បន្ទាប់ពីប្រើបាន3ទៅ5ថ្ងៃដើមនឹងចាប់ផ្ដើមចាក់ឫសបន្ទាប់ពីប្រើបាន5ទៅ7ថ្ងៃដើមនឹងចេញពន្លកហើយប្រែទៅជាពណ៌បៃតងស្រស់បន្ទាប់ពី1ខែដំណាំនឹងក្លាយទៅជាពណ៌ស្រស់ពិសេស Biocama USA ជួយរុក្ខជាតិបង្កើនសមត្ថភាពចេញផ្កានិងផ្លែ បង្កើនទំហំដើមឈើនិងផ្លែឈើនិងទប់ទល់នឹងភាពមិនល្អនៃបរិស្ថានបច្ចេកវិទ្យា Nano ផ្ដាច់មុខងាយរលាយគ្រាន់តែដាក់ក្នុងទឹកវានឹងរលាយងាយស្រួលប្រើអ្នកណាក៏អាចធ្វើបាន របៀបប្រើមានពីររបៀបគឺ បាញ់លើស្លឹកនិងស្រោចលើគល់ទម្ងន់ខ្ពស់បំផុតនៅលើទីផ្សារ1គីឡូក្រាមលាយទឹក2000លីត្រស្រោចស្រពលើផ្ទៃដី1.5ហិកតា ការធានា5យ៉ាងពី Biocama USA 1ធានាលើផលិតផលសុទ្ធ100% 2ធានាប្រសិទ្ធភាពបន្ទាប់ពីប្រើបានមួយកញ្ចប់3ធានាលើសមាសធាតុស្របតាមស្តង់ដារ4ធានាថានឹងមិនប៉ះពាល់ដល់ការលូតលាស់របស់ដំណាំ5ធានាសងប្រាក់វិញបើសិនរកឃើញថាផលិតផលក្លែងក្លាយឬផលិតផលគ្មានប្រភពដើមច្បាស់លាស់មានតែនៅក្នុងថ្ងៃនេះប៉ុណ្ណោះបញ្ចុះតម្លៃ50%ទិញ3ថែម1ទិញ5ថែម2ទិញ8ថែម3តម្លៃពិសេសទិញមួយកេសនិងទទួលបានការបញ្ចុះតម្លៃដោយអ្នកលក់បន្តដែរបងប្អូនកសិករសូមទុកលេខទូរស័ព្ទដើម្បីអ្នកបច្ចេកទេសកសិកម្មនៅ Biocama USA ធ្វើការណែនាំនិងកម្មង់អីវ៉ាន់